បាទសួស្តីបងប្អូនបាទឥឡូវយើងបានមកដល់នេះបងប្អូនមុខភ្នំវរបាទតែបាមួយក្បាលនេះបងប្អូននិយាយពីបាទមៀតរបស់វាធំណាស់បងប្អូនបាខ្មែរយើងបាទខ្មែរកម្រឃើញបាធំធំបែបនេះនេះតម្ងន់ចូលមកតោនេះអីធំណាស់បាទយើងបើតាមមើលគាត់ណានេះប៊ូវាខាងមុខនេះហើយតម្រង់ធំមែនតើបាទកម្រហើយតម្លៃដែលគាត់បង្កាត់ក៏ធូរថ្លៃទៀតមេមួយគឺ80000 80000ហ្នឹងដាក់ប្រហែលដងអីដាក់ទៅ3ដងដាក់ឲ្យមកជាប់បាទ3ដងស្អាតមែនតើបាទនេះទិញមកពីខាងណាវិញអីពីខាងតាកែវមកវិញនេះនោះធំមែនតើនៅមុខភ្នំវរនេះតែគាត់អត់ទាន់លក់ទេបាទបានេះក្រាស់មែនតើបងប្អូនអើយបាខ្មែរយើងកំរនឹងឃើញណានេះផ្លែបុកសម្រាប់អ្នកស្រឡាញ់ផ្លែបុកគោរៀងបាទផែនខ្មែរបាទបាមួយគ្រាប់នេះស្អាតបាទគឺធំមែនតើខ្ញុំចាប់ពីខាងក្រោយឲ្យមើលតិចបងប្អូនណានេះឡៅបងមើលពីខាងក្រោយណាដូចកលាកាសអញ្ចឹងមើលសាច់មើលផ្លូវខាងក្រោយមកផ្លូវមកផ្លូវនេះវាធំមែនតើផ្លូវក្រោយធំហ៎នេះយើងមើលខ្នងផ្លូវវាក្រោយឡើងហែកតែម្ដងបាខ្មែរបាត់មកក្របនេះគឺស្អាតមែនតើគាត់មានកូនបាមួយដែរតែក៏វានៅស្ទើរបាទសាច់បងប្អូនបាទនេះមើលខ្នងវាពីលើខ្នងវាពីលើគឺដក់ទឹកហើយបើផ្លែបុកនេះក៏ផ្លែបុកនេះបាទចូលបាទ700គីឡូបងប្អូនបុកធំមែនតើគោអ្វីដែលពិសេសបងប្អូនតម្លៃបាទតម្លៃបង្កាត់80000បាទគឺធូរមែនតើចឹងកូននេះគឺបើតាមមើលទៅបើអាចយកស្ពែមបានបងប្អូនបើសិនជាយើងអាចម្ចាស់គាត់បាទគាត់យកស្ពែមបាទធ្វើដើម្បីបានមកកាត់ស្បនិមិត្តគឺកាន់តែល្អបាទបាននេះយើងមើលទៅយើងទៀបតែបើចូលចិត្តបងប្អូនកូននេះគឺ1.70ហើយក្រោយបុកនេះយើងនិយាយក្រោយបុកអញ្ចឹងសម្រាប់បងប្អូនដែលគាត់ជិះបាទជិះកាត់បាទនៅបងភ្នំវរកូននឹងគឺនៅមុខភ្នំវរហ្នឹងហ្មងផ្លូវយើងមកកែបហ្នឹងបងផ្លូវថ្មីផ្លូវថ្មីមកកែបហ្នឹងគឺឃើញហើយបាទបាគាត់ផ្ទះគាត់នៅជាប់ផ្លូវហ្នឹងតែម្ដងហូមមែនតើជីកាត់របស់បងជីកាត់ទៅឃើញបាស្អាតចឹងក៏បាទឈប់ថតសិនបងថតផតចែកជូនបងប្អូនទស្សនាទាំងអស់គ្នាគេលោមានបងប្អូនយើងគាត់ត្រូវការចង់ទិញបាផែនហ្នឹងយកទៅយកស្ពែមអីបើតែគាត់ចង់ទិញអាចជម្រើអាចតំណតំណងអីជួយប្រកាសលេខទូរស័ព្ទមួយលេខទូរស័ព្ទមួយមកលេខទូរស័ព្ទអត់អត់ចាំដែរអីណាអត់ចាំទេណាអី
បាទចាំលេខដែរបងប្អូនចាំមើលចាំមើលខ្ញុំអរលេខគាត់ឲ្យឥឡូវយើងមើលគោឲ្យនេះសិនទៅតែគោនេះគឺផែនេះបានចប់បងប្អូនសម្រាប់អ្នកឆ្លាញ់គោខ្មែរបាទឃើញគឺពេញចិត្តលេខម៉ានទេបងលេខ098ម៉ាន096យកលេខណាក៏បានទេបង096ម៉ានទៀតបង0963 29 226 បាទនេះលេខរបស់ម្ចាស់គោគាត់អញ្ចឹងបងប្អូនដែរពេលលោកមានបងប្អូនយើងដែរគាត់ឆ្លាញ់គាត់ចង់បានបាផានល្អអញ្ចឹងអាចតតមកលេខដែលបានប្រកាសមិញហ្នឹងបងប្អូនឬក៏ចង់ប្រកាសពូជអីនៅមុខភ្នំវល់គោនេះកាច់អត់តាន់អស់ទេបាទនំមកគេនំនំព្រះតិតបតិតភ្នំបតិតនៅចិត្តភ្នំភ្នំបតិតចាភ្នំបតិតបាទនៅចិត្តភ្នំវត្តដែរទេអានេះផ្លូវយើងជិះផ្លូវកាត់កែបថ្មីយើងហោះពីផ្សារឈូកមក11គីឡូគឺមានផ្លូវបត់ឆ្វេងហើយផ្លូវកាត់មកកែបថ្មីអញ្ចឹងបងប្អូនជិះកាត់មកនេះឃើញភ្នំនេះភ្នំកន្លែងហ្នឹងផ្ទះគាត់នៅមុខហ្នឹងហ្មងចង់គាត់បាក់រទេផែនបាខ្មែរយើងដែលល្អអញ្ចឹងគឺមានតិចទេបងប្អូនឥឡូវនេះគឺចង់ផុតពូជវិញហើយណាហើយពីខ្នងដាក់ទឹកតែម្ដងខ្នងវាកូនបាគាត់នេះនេះកូនបាមួយទៀតនេះខ្ចីទេអញ្ចឹងវានៅតូចបាទគាត់មានបា2ក្បាលបាទមានកូនបា1នឹងអាធំនេះមួយបងប្អូនអូខេបងប្អូនអញ្ចឹងយើងមានប៉ុណ្្នឹងបងប្អូនបាទអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះបាទកុំភ្លេចជួយចុច Subscribe Channel YouTube អ្នកមួយផងបងប្អូនអរគុណជម្រាបលាបាទជួបគ្នាវីដេអូក្រោយទៀត